ហើយ starter នេះអូជាសំទោស control control យើងធ្វើការ flare ស៊ើបវាចូលស៊ើបវល់កាលណាយើងគូវាឲ្យចូល control បងប្អូនវាមិនងាយខូចមកខូចទេ control និយាយចំទៅ control អត់ងាយខូចកាលណាយើងតាមដានវាស្រួលខូចខូចតប៉ុំឬក៏មួយគេហៅថាបូមវាលើកជឿលើកមិនរួចរោឲ្យខ្លាំងបានវាលើកមកតិចតិចនឹងមកពីបូមហើយយើងធ្វើដោះតលៀងទៅទៅវិញទៅធ្វើឲ្យស្រួលរួចយើងអាចដាក់ចូលទៅវិញប្រើបានអត់មានបញ្ហា control វាមិនងាយខូចវ៉ា0នេះ អានេះសើ ប្រើបានមកស្រួលអត់មានបញ្ហាវាអត់មានពិបាកទេធ្វើឲ្យស្រួលដល់ហូតចុះឡើងឡើងស្រួលទៅវាអត់បញ្ហាគឺយើងមើលក្លឹបពេលវាផងអាលើកលើករួចតម្លាក់មិនមិនរួចឬមួយយឺតតែមកពីក្លឹបគេបិទប្រេងព្រោះវាហ្នឹងគឺអត់ចិត្តទេបញ្ហា បាទដកមកណាត់ ថ្ងៃនេះយើងគឺធ្វើវាមកបងប្អូនដែលមិនចេះមើលខ្ញុំរៀបវាអត់ដឹងថារិញរយទេគឺបញ្ហាវាមិនខូចទេតែខ្ញុំអឺ control នេះទិញគេធូរថ្លៃទេអត់ថ្លៃប្រហែលទេទិញតែ1 4 10ម៉ឺនយកមករៀបចំដាក់ប្រើបានអត់បញ្ហាលើកប្រយអត់មានខូចទេអត់មានខូចទេ control នេះឥឡូវចាប់ផ្ដើមខ្ញុំរៀបចូលវិញតែខ្ញុំបានថតពេលខ្ញុំរៀបឡើងឬលើកចុះឡើងឡើងឲ្យបងប្អូនមើលសោះមូលហេតុអឺធ្វើតែម្នាក់ឯងជាងអត់មានអ្នកជួយដល់បាក់ការថតវីដេអូស្ដែងជូនបងប្អូនតែខ្ញុំសូមផ្ដាំថា control គឺកុំដោះចោលគឺមិនងាយខូច ក្រុម control លើកគាត់ក្រោយបញ្ហាអត់មានពិបាកទេប៉ុណ្នេះយើងរៀបចំលាងដោះវាឲ្យស្អាតអត់បញ្ហាធ្វើមកអែមនិងមកស្រួលអត់អត់អត់អីទេហើយចាប់ដើមរៀបចូលធ្វើឲ្យវាដើរឲ្យ អ ស្រួល ត់បាយមក ហើយអូ ដល់ដល់គាត់ មានពិបាកទេសូមអរគុណច្រើនដែលបងប្អូនបានជួយនៅវីដេអូរបស់អូន បាទថាជួយដាក់ចិត្តទៀត